ខ្ញុំស្លម្ជូរសាច់ទាជាមួយជ្រក់ស្ពៃបងប្អូនជូរគ្រឿងនេះសាច់ទានេះគ្រឿងបុកហើយមានអំបិលខ្ទឹមហើយនិងស្គ្រីហើយនិងល្មៀតនេះអំបិលខ្ចីយើងហើយនេះទឹកដូងនេះប៊ីចេងដាក់ឆ្នាំងមកស្លរៀបបាក់កាច់កបងប្អូនណាហើយដាក់គ្រឿងចូលមកប៊ីចេងមករួចយើងចាក់ទឹកដូងបន្តិចទេទឹកដូងដាក់ឲ្យពុះរីងទឹកនឹងវិញឲ្យកាន់សាច់ហ្នឹងទៅមិនយើងចាក់ទឹកដូងតជូរសាច់ទេបានឆ្អិនហើយដំណើរបងប្អូនឆ្ងាញ់អិនហើយអិនជាការស្រេចហើយបងប្អូនញ៉ាំទាំងអស់គ្នាបងប្អូនស្លម្ជូរសាច់ទេជាមួយនឹងជ្រក់ស្ពៃបានឆ្អិនហើយបងប្អូនដំណើរបងប្អូនអើយឆ្ងាញ់ឆ្ងាញ់ហ្មងអិនណាបងប្អូនជាការស្រេចហ្នឹង